អណែអាម៉េចហើយបងវ៉ាវ៉ាអឺហើយអាម៉េចហើយបកគងអើយលឺសូតាក្អួតហ្នឹងអត់ដឹងថាគាត់កើតអីនេះគាត់ក្អួតរហូតវ៉ាវ៉ាអឺបងអូនអើយអាម៉េចមកជួយមើលអាកុកគីមនេះមើលរស់ដល់ជុំអាកុកអើយអាកុកអឺហើយជំទាវចាយ៉ាវិញហៅពេទ្យមកនៅពេទ្យខ្ញុំតែហៅពេទ្យដែរតែពេទ្យថាងាប់ណាងាប់ទៅអ្វីពេទ្យគាត់កំពុងអវល់ឆ្មាគេកាត់កូនដែរនៅផ្ទះអេហើយចុះពេទ្យណាគាត់ឆ្មាកាត់កូនសោះមកមិនរួចដែរហើយហៅពេទ្យណាលោកជំទាវបងគុកឲ្យខលហៅពេទ្យណាថានៅភូមិបរហូតកោងហ៎អូតោះហៅអាពេទ្យប្រូចមកហ្នឹងអាហ្នឹងគ្មានចេះស្អីទេអាដងអូមែនហើយលបងអើយថ្ងៃមុនជ្រូកខ្ញុំឈឺហៅពេទ្យហ្នឹងមកចាក់ជ្រូកអាហ្នឹងមែនមកចាក់ជ្រូកទៅចាក់មូសណាកូយេហើយពេទ្យបាញ់យកជ្រូកមិនទៅចាក់ចាក់មូសវិញអើព្រោះថាចង់បានថាលបងអើយអូអាបេបុកអូហើយតើណាអាបេបុកអោខ្ញុំមកនោះដើរមកហើយនោះអូណែអាជន់មីណាអញលឺសូថាឯងយ៉ាងស្គាល់ពេទ្យណាប្រកែឯងទៅហៅពេទ្យមើលអាកុកទីមើលហើយមើលអាកុកអួតទីងាប់បានទៅទៅផ្លែទៅអូខ្ញុំស្គាល់តែលបងអើយចាយមិនសដោមកយ៉ាងអោថាបឹកបានទៅហៅឆន់បាត់រីកផ្លែឆន់បាត់រីកដល់កអាកុកអឯងអួតចង់ងាប់ចង់ហួរទៅហៅឆន់ទៅវ៉ាន់រីកមកធ្វើស្អីទៀតគាត់មែនពេទ្យណា4ផ្លែក្រោយមកអូនោះពេតបោកពេតបោកពេតបោកអីយ៉ាប់ល្មងដល់ធ្ងន់មិនហៅពេតមកវ៉េះអឺអូចង្វាក់បេះដូងដល់ធម្មតាទេអីនេះអូនេះពេតអាចច្រឡំនឿយហេលបល់យកមិនទៅស្ទាបធូរប្រពន្ធអ្នកជំងឺវិញនេះអ្នកជំងឺនោះនេះអេយ៉ាប់ល្មងពេតនេះវ៉េះអ្នកជំងឺបោកស្ទាបធូរគេយកល្មងពេតនេះវ៉េះអឺអាជាអស្ស្រ័យបងប្អូនបាទមិនច្រឡំប្រពន្ធអ្នកជំងឺបាទអ្នកជំងឺនោះនេះរះអីហើយឈឺក្អួតប៉ុណ្ណឹងអត់ទាន់ងាប់ទៀតហ៎អានលោកគ្រូពេទ្យជួយបណិតគាត់មើលមើលលោកគ្រូពេទ្យគាត់ឈឺក្អួតឡើងមកព្រឹកនេះអឺអាដាមើលបន្ថោមើលអាចយកកាប់ពេទ្យតិចមកនេះបកគុកហ៎ទៅនិយាយកាប់ពេទ្យពេទ្យលែងមើលឲ្យលោឈប់ឆ្កាត់មាត់មើលឲ្យពេទ្យមើលបណិតមើលកើតអីអាមែនហើយបកគុកហ៎ពូឯងកុំមាត់ពេទ្យលែងមើលហើយអានេះបងប្អូនឡោះហែកមាត់គាត់មើលខ្ញុំចាប់លោកថ្លាមយកមកបណិតមើលគាត់កើតជំងឺអីយេពេទ្យអើយឲ្យសាហាវបោះមកអាយដល់លោកថ្លាមងាប់គ្នាបានហើយចង់អាមែនហើយមែនហើយហើយពេលអត់មានពិធីបណិតអីផ្សេងក្រៅពីហ្នឹងអីអឺអាឡឹមបថាពិធីផ្សេងមិនចុះឈាមមើលអញ្ចឹងណាយចុះឈាមទៅអេលេងចាប់ហើយបាត់លោកថ្លាមកបណិតអញ្ចឹងងាប់គ្នាហើយពីផ្លែតក្រោយមកអាចូលរួមត្រេកអរផងអ្នកជំងឺនេះគឺមានគွာហ្នឹងគឺចំនួនមួយអាទិត្យហើយអញអូវាបកគុកហ្នឹងមានកូនអត់ទេលោកគ្រូពេទ្យអាអីបកគោនឹងមានកូនអាហ្នឹងហើយគាត់មានកូននឹងចំនួនមួយអាទិត្យហើយហើយគាត់ក្អួតនឹងដោយសារគាត់ចាញ់កូនទេអឺវាមកដើមមកអាណាប្រុសមានកូនមិនទេមែនទេបងប្អូនអាប៉ាត់មែនហើយប៉ាត់ឯងមិនច្រឡំទេប៉ាត់មែនហើយប៉ាត់មែនហើយប៉ាត់ឯងច្រឡំហើយច្រឡំអីខ្ញុំធ្វើប៉ាត់យូរហើយខ្ញុំមិនដែរបណិតច្រឡំទេនេះគាត់មានកូនមួយអាទិត្យហើយអូស្រាច់ហើយបងប្អូនអើយពូគុកមានកូនហើយបាត់ធោះឲ្យវាហើយបកគុកប្រសាយមានកូនដែរឲ្យវាអឺគួរគុកឲ្យកូនឲ្យកតាណារកគុកអើចុះបាត់ជំទាវចាក់យ៉ាណាបាត់ជំទាវចាក់យ៉ាអាប៉ាត់មែនហើយពូដល់ឃើញជំទាវចាក់យ៉ាដែរម៉ែខ្ញុំឃើញចំទៀវចាក់យ៉ាហ្នឹងវិច្ចកអោមកកវិចរត់តបាត់ម៉ែនោះទៅតាមផ្លូវនោះអូស្រាច់បារាគុកអើយហើយចំទៀវចាក់យ៉ារត់ចោលឲ្យបារាគុកហើយចេះកូននឹងផ្ទៃអាគុកឯងហ្នឹងអាណាទទួលខុសត្រូវរោស្រាច់បារាអោវីអើយចឹងហ៎អាឡូ DJ អឺសុំបាត់ទឹកភ្នែកលោកមេភូមិគង់មកបាត់មកឧបត្ថម្ភដោយ One Q Gamesang
និងវីតាមីនញ៉ាំមួយថ្ងៃ2កញ្ចប់ជួយឲ្យក្មេងលូតកម្ពស់បាយបានជំនួយភ្នែកនិងបង្កើនការចងចាំកុមារឆ្លាតវៃញ៉ាំតែ One Q ទំនាក់ទំនងតាមរយៈលេខទូរស័ព្ទនៅខាងក្រោម